ចំណែកកង់3ខ្លះគឺអាចទិញមកគឺខូចទាំងថ្មីក៏មានដែរតែសម្រាប់នេះគឺយើងទិញមកគឺចំរៀងល្អដែរគឺវាអត់ទាន់ខូចអីធ្ងន់